ចយកមុន ចាដោយសារតែពួកសេរីនេះឥឡូវវា update ពលីបង8ឆ្នាំបងទៅយកពីគេមក លេងដែរ20ឆ្នាំហើយ ចូល20ឆ្នាំហើយថ្ងៃនេះអ៊ំប្រុសបានយកម៉ាស៊ីនចាស់យកមកវាយដូរទៀតហើយបងបងទាំងអស់គ្នាម៉ាស៊ីនរបស់គាត់12សេះតូចពេកឥឡូវនេះដូរយកសេះធំម្ដងយក15សេះកន្លះពុកម៉ែបងប្អូនហើយម៉ាស៊ីនដូចបងប្អូនបានលឺអញ្ចឹងគាត់ប្រើជិត20ឆ្នាំហើយបងបងទាំងអស់គ្នាគឺយូរខ្លាំងមែនតើបងបងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់ចង់បានជាមួយនឹងអីវ៉ាន់ប្រភេទថ្មីកេះបងបងមានម៉ាស៊ីនចាស់ខ្សោយពេកឬក៏ អឺបងបងត្រូវការសេះធំឬត្រូវការវាយដូរសេរីអីយកមកបង្ហាញហុកលីមយើងខ្ញុំបានណាបងបងទាំងអស់គ្នាស្រាប់អីវ៉ាន់គឺទទួលវាយដូរគ្រប់សេរីតែម្ដងមិនថា12 14 11សេះគ្រប់សេរីបងបងមានសេរីចាស់ឈប់ប្រើឬក៏ម៉ាស៊ីនខ្សោយផ្លេកអឺពេកយកដូរសេរីថ្មីអីបងបងអាចយកមកបានចង់បាន15ក៏បាន14ក៏បានដែរបងបងទាំងអស់គ្នាតម្លៃវាយដូរវិញគឺធូរថ្លៃមែនតើសម្រាប់ពុកម៉ែបងប្អូនមានតម្រូវការជាមួយនឹងប្រភេទម៉ាស៊ីនថ្មីកេះ វាយដូរគ្រប់សេរីបងបងយកមកបានទីតាំងយើងទាំង3សាខាមានទទួលវាយដូរដូចគ្នានេះគឺអ៊ំប្រុសគាត់រៀបចំទៅអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនត្រូវការអាចតាក់ទងមកកាន់ហាងហុកលីនបានគឺយើងមានទទួលវាយដូរកយន្តឬក៏ប្រភេទអឺលម៉កក្រោយបានគ្រប់សេរីតែម្ដងអញ្ចឹងបងបងមានតម្រូវការអាចតាក់ទងមកបានហាងហុកលីមសាខាទាំង3តែម្ដងតោះអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើនពុកម៉ែបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយអរគុណច្រើន។